បាទទរទស្សនិកជនជាទីគោរពបាទឥឡូវនៅ World Cup ចាប់ផ្ដើមទៀតហើយបាទឥឡូវយើងកីឡាករនេះសូមទោះមេកីឡាករគឺពិធីករកីឡាបាទចូលរាសនាមហើយបាទលោកធរិតបាទបាទខាងកីឡាមកដល់ហើយអញ្ចឹងភ្ជាប់ជជែកនៅព្រឹកនេះបាទជជែកជំនាញ3ចំណុចទី1បញ្ហាសន្តិសុខចាប់តាំងពីការប្រកួតមកទល់នឹងម៉ោងនេះថាតើដំណើររៀបរយសន្តិសុខសុខទុក្ខក្តៅត្រជាក់យ៉ាងដូចម្តេចនៅទីក្រុងមូស្គូនោះហើយរឿងមួយទៀតអំពីអ្នកដែលឈ្នះតើបានទទួលប្រាក់ហើយជាផ្នែកប៉ុន្មានបើតាមការកាត់ស្មារតីមួយទីពីប្រព័ន្ធសបផ្សាយវាម្ដងថាតើជ្រុងនៃប្រព័ន្ធសបផ្សាយគេមើលឃើញយ៉ាងម៉េចហើយប្រម៉ូតស្អីខ្លះនៅទីនោះដែលជាចំណុចគោលគោលដើម្បីជាប្រយោជន៍ដល់អ្នកតាមដាននៅព្រឹត្តិការណ៍ World Cup ឆ្នាំ2018នៃប្រទេសរុស្ស៊ីធ្វើជាម្ចាស់ផ្ទះសម្រាប់ឆ្នាំនេះជជែកជុំវិញរឿងបញ្ហាសន្តិសុខជាបឋមសិនបាទលោកទរិតអាចជម្រាបទូរទស្សនិកជនបានទេថាតើបែបផែននៃការសន្តិសុខគេធ្វើម៉េចដើម្បីឲ្យคลายទៅជាថារឹងមាំព្រោះអ្នកដែលទៅប្រគួតនោះថាជុំវិញពិភពលោកតែម្ដងហើយសិតតែជាមនុស្សសំខាន់របស់ជាតិគេនីមួយនីមួយបាទបាទជាការពិតណាស់លោកសំភ័ររឿងបញ្ហាសន្តិសុខនៅក្នុងប្រទេសរុស្ស៊ីនៃព្រឹត្តិការណ៍ World Cup នេះគឺជាប្រធានបទក្តៅមួយដែរដែលពិភពលោកទាំងមូលក៏ជជែកគ្នាដែរពីព្រោះថាមុននឹងព្រឹត្តិការណ៍ World Cup ចាប់ផ្ដើមប្រហែលជា6 7ថ្ងៃទេក្រុមភារវកករ IC ក្រុមភារវកករបានគម្រាមថានឹងវាយប្រហារទីតាំងនៃការប្រកួតព្រឹត្តិការណ៍ World Cup នេះហើយអ្វីដែលរឿងនៃការប្រមាននេះដែរធ្វើឲ្យរុស្ស៊ីមានការព្រួយបារម្ភក៏ដូចជាពិភពលោកទាំងមូលប្រទេសខ្លះក៏បានប្រកាសឲ្យប្រជាពលរដ្ឋខ្លួនប្រុងប្រយ័ត្នដែរហើយជាពិសេសនោះរុស្ស៊ីក៏បានត្រៀមលក្ខណៈដើម្បីការពារដែរដោយហើយទៅយើងឃើញថាក្រោយតែក្រោយពីការដែលក្រុមភារវកករប្រកាសថានឹងវាយប្រហារនៅក្នុងពហុកីឡដ្ឋានមួយចំនួននៃការនៃព្រឹត្តិការណ៍ World Cup នេះសម្បីតែកីឡាករ Cristiano RonaldoCristiano Ronaldo ក៏បានជួលអង្គរៈផ្ទាល់ខ្លួនដើម្បីការពារបន្ថែមទៅលើគ្រួសាររបស់គាត់ទៅលើកូនរបស់គាត់ដែលទៅជាមួយនឹងបន្ថែមទៀតដែរក៏ Ronaldo ជួលដល់ទៅកីឡាករដែលធ្លាប់មានអតីតប្រវត្តិប្រកួត MMA ជាដើមដែលចេះក្បាច់គុនច្រើនហើយនេះពីព្រោះថា Ronaldo បានទទួលព័ត៌មានថាក្រុម IC នឹងក៏មានទិសដៅដើម្បីបង្កាក់វាយប្រហារទៅលើជនជាតិពូទីកាល់ផងដែរដូច្នេះហើយរឿងនេះជារឿងមួយធំមែនទែនប៉ុន្តែនៅក្នុងប្រទេសរុស្ស៊ីឯណោះវិញរុស្ស៊ីរដ្ឋាភិបាលរុស្ស៊ីបានប្រកាសចេញមុខមកធានាជាញឹកញាប់ថានឹងធានានូវសុវត្ថិភាពសម្រាប់ប្រជាជនដែលទៅចូលរួមមើលព្រឹត្តិការណ៍បាល់ទាត់រុស្ស៊ីបានត្រៀមកម្លាំងជាច្រើនដោយសារតែគាត់នៅថ្ងៃបើកនៃព្រឹត្តិការណ៍ World Cup គាត់តែកម្លាំងការពារសន្តិសុខនៅក្នុងមូស្គូនៅក្នុងពហុកីឡដ្ឋានលូស្នីគី Stadium នឹងគឺថាមានរហូតដល់ជាង 30,000 នាក់ក្នុងការការពារនឹងព្រឹត្តិការណ៍ថ្ងៃបើកនោះហើយច្រើនគឺជាចំនួនមួយដ៏ច្រើនហើយក្រៅពីនោះរុស្ស៊ីបានបំពាក់នៅរថភ្លៀងដែកបានត្រៀមនៅរថភ្លៀងដែករថយន្តអាវុធទំនើបនៅក្បែរទីក្រុងតែម្ដងនៃការប្រកួតនឹងត្រៀមទៅនៅពេលដែលមានបញ្ហាអ្វីកើតឡើងគឺរុស្ស៊ីនឹងបញ្ចេញមកបាទហើយមានឧបករណ៍ទៅពីបាទអូតំបជាហើយនឹងគ្រឿងបច្ចេកទេសដែលជាសពាវុធដែលមានទំនើបបំពាក់ហើយទាំងជើងទឹកទាំងលើអាកាសហើយលើអាកាសសំខាន់បំផុតនោះគឺថានៅពេលដែលមានព្រឹត្តិការណ៍ណាមួយដែលកើតឡើងដោយអកុសលដូចជាមានការវាយប្រហារផ្សេងប្រព័ន្ធលើអាកាសរបស់រុស្ស៊ីនឹងប្រកាសអាសន្នភ្លាមៗតែម្ដងឲ្យទាន់ពេលវេលានៃការជួយសង្គ្រោះដល់ប្រជាពលរដ្ឋហើយជើងទឹកក៏អញ្ចឹងដែរត្រៀមគ្រប់ទាំងជើងទឹកជើងគោកជើងអាកាសគឺរុស្ស៊ីបានត្រៀមខ្លួនជាស្រេចសម្រាប់ការពារនូវសុវត្ថិភាពរបស់ប្រជាពលរដ្ឋនៅក្នុងអំឡុងពេលព្រឹត្តិការណ៍ World Cup នេះពីព្រោះថាលោកសំភ័រការរៀបចំព្រឹត្តិការណ៍ World Cup នេះមិនមែនរុស្ស៊ីទើបត្រៀមត្រឹមប្រមាណថ្ងៃទេ4 5ឆ្នាំហើយដែលរុស្ស៊ីរៀបចំព្រឹត្តិការណ៍ដើម្បីការពារជាពិសេសគឺការពារសុវត្ថិភាពតែម្ដងហើយ FIFA World Cup ក៏បានវាយតម្លៃថាប្រទេសរុស្ស៊ីជាប្រទេសមួយដែលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការការពារសុវត្ថិភាពសន្តិសុខដល់អ្នកចូលទស្សនាលោកពូទីនតាំងពីឆ្នាំ2007មកខ្ញុំមិនចាំបាននឹងគឺចេញមុខប្រកាសជាញយៗថា
ខ្លួនការពារសុវត្ថិភាពប្រជាជនដែលទៅទស្សនានឹងឲ្យមានសុវត្ថិភាពបំផុតហើយជាពិសេសពូទីនបានបញ្ជាក់ថាមានក្រុមសុវត្ថិភាពក្រុមការពារសម្ងាត់របស់ខាងរុស្ស៊ីដែលមិនធ្លាប់មានពីមុនមកនឹងចូលរួមការពារនៅក្នុងព្រឹត្តិការណ៍ World Cup នេះផងដែរហើយជាក់ស្ដែងដូចជាបានការប្រកួតកន្លងមកអញ្ចឹងហើយអ្វីដែលរុស្ស៊ីបារម្ភរុស្ស៊ីដែលគិតថាការពារកាន់តែច្រើនឡើងនឹងពីព្រោះថារុស្ស៊ីជាប្រទេសមួយដែលបានចូលរួមក្នុងបាតការយោធានៅសេរីអញ្ចឹងជាគោលដៅរបស់ក្រុមភារវកដែរដែលលោកពូទីនត្រូវមានការរៀបចំខ្លាំងមែនទែននៅក្នុងការការពារសុវត្ថិភាពហើយរឿងដែលក្តៅកគុកមួយទៀតនៅក្នុងព្រឹត្តិការណ៍ World Cup ផ្នែកសន្តិសុខនេះដែរលោកសំភ័តដោយសារតែអង់គ្លេសនិងរុស្ស៊ីអង់គ្លេសដោយសារតែមានព្រឹត្តិការណ៍ប្រវត្តិជូរចត់មួយការពីព្រឹត្តិការណ៍យូរ៉ូឆ្នាំ2016នៅប្រទេសបារាំងដែលពេលនោះក្រុមអ្នកគាំទ្ររបស់ប្រទេសរុស្ស៊ីហើយនិងក្រុមអ្នកគាំទ្ររបស់ប្រទេសអង់គ្លេសបានបង្កើតអំពើហិង្សាបើនេះទៅប្រើហិង្សាដាក់គ្នារហូតដល់មានរបួសជាច្រើនអ្នកផងដែរនៅក្នុងព្រឹត្តិការណ៍យូរ៉ូនេះដែលជាប្រវត្តិសាស្ត្រអាក្រក់សម្រាប់ការប្រកួតរៀបចំបាល់ទាត់ដែលមានលក្ខណៈអន្តរជាតិហើយដូច្នេះហើយនៅក្នុងទឹកដីរុស្ស៊ីដែលមានវត្តមានរបស់កីឡាករជំនឿជាតិរបស់អង់គ្លេសមកប្រកួតជាមួយផងដែរនោះរុស្ស៊ីត្រូវមានវិធានការខ្លាំងមែនទែនដើម្បីការពារក្រុមជំនឿជាតិបាល់ទាត់របស់ប្រទេសអង់គ្លេសដែលបានមកចូលរួមហើយជាពិសេស fan អ្នកគាំទ្រដែលមកទស្សនានៅក្នុងប្រទេសរុស្ស៊ីពីព្រោះថាមុននឹងការព្រឹត្តិការណ៍នៃការប្រកួត World Cup ចាប់ផ្ដើមប្រជាជននៅក្នុងប្រទេសអង់គ្លេសដែលមានបំណងចង់មកទស្សនាព្រឹត្តិការណ៍បាល់ទាត់ដើម្បីគាំទ្រជំនឿជាតិរបស់ខ្លួននៅក្នុងព្រឹត្តិការណ៍ World Cup នេះបានអំពាវនាវឲ្យរដ្ឋាភិបាលរុស្ស៊ីត្រូវតែរក្សានូវសុវត្ថិភាពរបស់ខ្លួនពីព្រោះថាឲ្យមានអ្នកខ្លះនិយាយថាគុំអ្នកគាំទ្ររុស្ស៊ីឃើញយើងដូចឃើញចង់សម្លាប់ចង់វាយយើងអញ្ចឹងដោយសារតែមានព្រឹត្តិការណ៍ប្រវត្តិដែលកាលពីឆ្នាំ2016វាយគ្នារវាងដែលធ្វើឲ្យរងរបួសនៅក្នុងព្រឹត្តិការណ៍យូរ៉ូនៅក្នុងប្រទេសបារាំងនេះប៉ុន្តែរុស្ស៊ីបានចេញមុខជាដាច់អាហាងចាញ់តែអាហាងឲ្យផ្នែកមន្ត្រីផ្នែកសន្តិសុខថាការពារសុវត្ថិភាពទាំងអស់ហើយជាពិសេសនោះគឺរឿងតាក់ទងទៅនឹងក្រមជំរឿសជាតិរបស់អង់គ្លេសដែលមកនោះត្រូវបានប្រព័ន្ធផ្សព្វផ្សាយជាពិសេសគឺសារព័ត៌មាន BBC សារព័ត៌មានធំៗហ្នឹងបានចុះផ្សាយថាក្រមជំរឿសជាតិរបស់អង់គ្លេសត្រូវបានការពារសុវត្ថិភាពយ៉ាងខ្លាំងបំផុតសម្បីតែនៅក្នុងសន្តិការដែលក្រមជំរឿសជាតិរបស់អង់គ្លេសកំពុងស្នាក់នៅនឹងក្រមមន្ត្រីក្រមប៉ូលីសរបស់រុស្ស៊ីសំខាន់គឺការពារសុវត្ថិភាពខ្លាំងមែនទែនពីព្រោះថាបញ្ហាបទពិសោធន៍នៃអំពើហិង្សានៃព្រឹត្តិការណ៍យូរ៉ូ2016នេះធ្វើឲ្យរុស្ស៊ីនិងអង់គ្លេសនឹងគឺកំពុងរៀងត្រូវការពីប្រុងប្រយ័ត្នដាក់គ្នាមែនទែនហើយលោកសំភ័ររឿងព្រឹត្តិការណ៍មួយដែលចាប់អារម្មណ៍ដោយសារតែព្រឹត្តិការណ៍នៃយូរ៉ូ2016ធ្វើឲ្យមាន fan ខ្លះនឹងគឺចូលក្នុង black list របស់រុស្ស៊ីវាមាន black list system ដែលរុស្ស៊ីបានដាក់សម្គាល់ថាអ្នកនឹងមិនអាចមើលបាល់ទាត់នៅរុស្ស៊ីបានទេមានមិនតិចជាងបើខ្ញុំមិនភ្លេចមិនច្រឡំទេប្រហែលជា400 fan របស់អង់គ្លេសដែលចង់មកមើលព្រឹត្តិការណ៍ក្រុមជម្រើសជាតិរបស់ខ្លួននៅក្នុងព្រឹត្តិការណ៍ World Cup ឆ្នាំ2018នេះចូលក្នុង Black List ដែលមិនអាចមើលបានដោយហៅទៅសម្បីតែអ្នកកាសែត2នាក់របស់កាសែត Reuters លបូតដោយអ្នកកាសែតទៀតចូលក្នុង Black List មិនអាចមកចូលមកយកព័ត៌មាននៅក្នុងព្រឹត្តិការណ៍ World Cup ដែលរៀបចំឡើងដោយរុស្ស៊ីនេះទៀតដែរសាររឿងហឹង្សាបាទដោយសាររឿងហឹង្សានេះជារឿងប្រព័ន្ធការពារសុវត្ថិភាពរបស់រុស្ស៊ីហើយការឆែកឆេរសម្រាប់អ្នកដែលទៅទស្សនាព្រឹត្តិការណ៍បាល់ទាត់ជាពិសេសនឹងការឆែកឆេរតឹងរឹងមែនទែនមានប្រមាណកលៈបាល់លូតរិតអាចរំលឹកនឹងខ្ញុំបានមើលនៅក្នុងសារព័ត៌មាន The Sun បានបញ្ជាក់ថាគ្រាន់តែការឆែកឆេរនោះគឺថារយៈគ្រាន់តែចេញចាប់តាំងពីជារួមនៅពេលទៅចូលយើងទៅចូលដល់ប្រទេសហ្នឹងនៅក្នុងហ្នឹងគេមានការ
សំទោសមានការពិនិត្យឲ្យរួចមកតង់ហើយប៉ុន្តែសំបីតែនៅលើឡានក្រុងសំបីតែនៅលើទេភ្លឹងបន្ទាប់ពីជីហើយហ្នឹងអញ្ចឹងបើរួមទៅមិនតិចដឺសាន់បាននិយាយថាមិនតិចជាង7 8ដងនេះក្នុងរយៈពេលនៃការឆៃឆេមានន័យថាឆៃឆេស្ទើរតែអស់ទំនាំទៅដល់ដល់ start ហ្នឹងគឺមើលតែលីងតែម្ដងខ្សែក្រវ៉ាត់ត្រូវដោះ scan ដៃទាំងអស់មកស្ទើរតែលីងពីក្នុងខ្លួនតែម្ដងគឺអញ្ចឹងប្រព័ន្ធនៃការការពារសុវត្ថិភាពនេះគឺសាហាវមែនទែនហើយរដ្ឋាភិបាលសេរីមូបានបញ្ជាក់ប្រាប់មុខសហមុខអន្តរជាតិថាសូមកុំភ័យពេលដែលមើលព្រឹត្តិការណ៍បាល់ទាត់នៅរុស្ស៊ីរុស្ស៊ីមានសមត្ថភាពគ្រប់គ្រាន់ក្នុងការការពារដល់សមត្ថភាពជូនគេទៅម្ចាស់ផ្ទះមួយនេះគេថាប្រឹងប្រែងមែនទែនរហូតដល់3 4 5ឆ្នាំគាត់ថាប្រឹងទាំងកម្លាំងហើយទាំងអស់ឥឡូវត្រឡប់មករឿងតម្លៃនេះវិញអ្នកដែលឈ្នះបន្តិចបាទលោកតរិតអាចជម្រាបបានទេថាតើបានថាជាកាក់កកទេបាទមុខរបរប្រហែលថ្ងៃនេះបាទអ្នកដែលទទួលជោគជ័យបាទចំពោះតម្លៃនៅពីក្រោយឆាកនៃការប្រកួតនៃព្រឹត្តិការណ៍ World Cup នេះសម្រាប់ក្រុមដែលគេហៅថាក្រុមដែលទទួលបានពាន World Cup នឹងទទួលបានតម្លៃនិងទទួលបានរង្វាន់ចំនួន38លានដុល្លារអាមេរិកហើយក្រុមដែល Runner Up ក្រុមនឹងគឺក្រុមលេខ2បានទទួល28លានដុល្លារនៅពេលដែលឈ្នះបានលេខ2ហើយក្រុមដែលលេខ3បាន24លានដុល្លារក្រុមលេខ5ដល់លេខ8បាន16លានដុល្លារហើយក្រុមលេខ9ដល់លេខក្រុមទទួលបានលេខ19ដល់16បាន12លានដុល្លារហើយក្រុមចាប់ពី17ដល់32នឹងបានទទួល8លានដុល្លារមានន័យថាក្រុមដែលមិនបានអីសោះនឹងក៏បាន8លានដុល្លារដែរឲ្យតែបានទាំង32ក្រុមដែលឲ្យតែបានចូលលេងនៅក្នុងក្រុមព្រឹត្តិការណ៍ World Cup នឹងក៏បាន8លានដុល្លារត្រឡប់ទៅផ្ទះវិញដែរហើយចំនួននេះចំនួនសម្រាប់ឆ្នាំ2018នេះជាទិន្នន័យសម្រាប់ឆ្នាំ2018ដែលបាននឹងប្រគល់សម្រាប់ក្រុមដែលឈ្នះហើយមានដែលសរុបទៅគ្រាន់តែចំណាយទៅលើពានលលុយដែលផ្ដល់ជូនសម្រាប់ក្រុមដែលឈ្នះនិងក្រុមដែលចូលលេងនឹងរហូតដល់ជាង400លានដុល្លារ FIFA ចំណាយជាង400លានដុល្លារហើយចំនួននេះគឺថាមានការកើនឡើងជាងបើប្រៀបធៀបនឹងការប្រកួតនៅប្រេស៊ីលដែលចំណាយអស់ប្រហែលជា358លានដុល្លារទេប៉ុន្តែនៅលើកនេះអស់900លានដុល្លារដែលគ្រូនឹងស្គាល់តែចំណាយទៅលើការផ្ដល់រង្វាន់ដល់កីឡាករដែលលើសពីលើសរីរហូតដល់12%ហើយនេះជាមិនបានខាងភាគីនោះចំណាយច្រើនប្រេស៊ីលប្រេស៊ីលចំណាយតិចទេចំណាយតិចជាងវិវាទការវិវត្តកាលពី2014នោះវាត្រូវវិវត្តព្រោះ2014ចំណាយតែជាង558លានដុល្លារទេសម្រាប់រង្វាន់ទៅលើកីឡាករដែលចូលរួមប្រកួតនឹងកីឡាករដែលឈ្នះប៉ុន្តែឆ្នាំនេះគឺឡើងដល់400លានដុល្លារសម្រាប់រង្វាន់ដល់កីឡាករដែលឈ្នះនឹងចូលប្រកួតនៅក្នុងឆ្នាំនេះលោកសំពោះនេះជាលុយដ៏ច្រើនមែនទែនហើយសួរថា World Cup បានលុយមកពីណាបាទនឹងមួយដែរបាទឡើងបាយសួរលើទៅហើយទៅបាទខ្ញុំលើកតែជ្រុងមួយឯងគ្រាន់តែលើកឡើងពីខ្ញុំមិននិយាយពីរឿងសម្បត្តិនិយាយរឿងស្អីទេតែនិយាយទៅរឿងប្រព័ន្ធផ្សព្វផ្សាយបាទយ៉ាងម៉េចបាទខ្ញុំបានស្រាវជ្រាវមើលនៅក្នុងគ្រាន់តែការផ្សព្វផ្សាយរបស់ World Cup គ្រាន់តែទូរទស្សន៍ដែលបានផ្សាយបន្តផ្ទាល់ពីព្រឹត្តិការណ៍ World Cup មានប្រមាណជា160ទូរទស្សន៍នៅសំទុះ160ប្រទេសដែលបានផ្សាយបន្តផ្ទាល់អញ្ចឹងវាអាចលើសពី100ទូរទស្សន៍មែនទេទូរទស្សន៍នៅក្នុងស្រុកខ្លះផ្សាយដល់ទៅ2-3ទូរទស្សន៍បាទអញ្ចឹងក្នុង160ប្រទេសនេះសិទ្ធិអញ្ញាប័ណ្ណសិទ្ធិទិញ license សិទ្ធិទិញអញ្ញាប័ណ្ណហើយមានទាំងអានឹងទូរទស្សន៍នៅមានប្រព័ន្ធផ្សព្វផ្សាយតាមអនឡាញប្រព័ន្ធផ្សព្វផ្សាយតាមវិទ្យុទៅទៀតអញ្ចឹងផ្សេងទៀតសរុបទៅគ្រាន់តែមានការផ្សព្វផ្សាយនឹងជាង200ប្រព័ន្ធផ្សព្វផ្សាយអត់អញ្ញាប័ណ្ណប្លុកអស់បាទព្រោះមានធ្លាប់ឡោកបាត់អស់ប្រហែលថ្ងៃដែរបាទបាទហើយលោកសំពោះចង់ដឹងថាតើគ្រាន់តែ FIFA ដែលបានលួយមកពីនឹងតាមទិន្នន័យរបស់ FIFA គឺបានបញ្ជាក់ថាគ្រាន់តែលួយដែលបានលក់ចេញសម្រាប់ព្រឹត្តិការណ៍នៃការផ្សាយបន្តផ្ទាល់ហ្នឹងលួយមិនតិចជាង1000លានដុល្លារទេដែល
ដែលលុបផ្សេងផ្សេងនៅក្នុងព្រឹត្តិការណ៍ហ្នឹងអញ្ចឹង1000លានដុល្លារគឺជាលុយមួយដែលមិនតិចទេហើយចំនួននេះអាចកើនឡើងពីធៀបនឹងឆ្នាំ2014នៅព្រឹត្តិការណ៍នៅក្នុងប្រទេសប្រេស៊ីលអាចលើសពីបន្តិចបន្តួចប៉ុន្តែចំនួននេះគឺច្រើនមែនទែនរហូតដល់រាប់ពាន់ដល់1000លានដុល្លារអញ្ចឹងគ្រាន់តែនឹងជាផ្នែកមួយនៃការរកលុយតាមរយៈហ្នឹងហើយប៉ុន្តែ World Cup FIFA មានគោលនយោបាយសំទុះមិនមែនគោលនយោបាយគឺមានគោលការណ៍ផ្សេងផ្សេងលុយដែលបាននៅសល់គូ FIFA ទៅចូលរួមក្នុងការអភិវឌ្ឍវិស័យកីឡាចូលរួមក្នុងការពង្រឹងភាពជាអ្នកដឹកនាំជួយផ្នែកសង្គមផ្សេងផ្សេងដែរលុយដែលបាននៅសល់ពីការចំណាយផ្សេងផ្សេងនេះជារឿងរ៉ាវនៅក្នុងព្រឹត្តិការណ៍ World Cup នេះដែលគួរឲ្យចាប់អារម្មណ៍មែនទែនជាពិសេសគឺតើតើនឹងចំណូលដែលបានមកពីការលក់បាត license ឥឡូវត្រឡប់មកយុបមិញបាទលទ្ធផលបាទយុបមិញនេះលោកសំភ័ក្រគឺថាពូទីហ្គាល់គឺយុខ្ញុំបានទីទាយជាភាសាមិញខ្ញុំថាពូទីហ្គាល់នឹងឈ្នះអ៊ុយរ៉ាហ្គាយនឹងឈ្នះអេស្ប៉ាញនឹងឈ្នះប៉ុន្តែលទ្ធផលគឺអញ្ចឹងមែនប៉ុន្តែគាត់ថានេះគ្រាន់តែជាការរំពឹងទុកទេពេលខ្លះវាអាចខុសវាអាចត្រូវយុមិញនេះគឺពូទីហ្គាល់បានឈ្នះម៉ារ៉ុក1-0ហើយអ៊ុយរ៉ាហ្គាយគឺបានឈ្នះអារ៉ាប៊ីសាអូឌីត1-0ដែរហើយអេស្ប៉ាញឈ្នះអ៊ីរ៉ង់1-0ហើយជាការចាប់អារម្មណ៍នៅក្នុងការប្រកួតយុមិញនេះបានរកឃើញនៅក្រុមដែលឡើងទៅវគ្គ16ក្រុមបន្តទៀតហើយនឹងក្រុមដែលត្រូវហាលអាវទៅទៀតវិញក្រុមណាខ្លះក្រុមដែលឡើងទៅវគ្គបន្តទៀតគឺក្រុមអេស៊ីបសំទុះបាទក្រុមរុស្ស៊ីនឹងឡើងបន្តទៅវគ្គ16ក្រុមចាប់ដៃជាមួយនឹងអ៊ុយរ៉ាហ្គាយនឹងឡើងទៅវគ្គ16ក្រុមដែរអញ្ចឹងហើយក្រុមដែលហាលអាវនោះគឺម៉ារ៉ុកយុមិញនេះរកឃើញអ្នកដែលមកហាលអាវមុនគេគឺក្រុមម៉ារ៉ុកហើយពីចាញ់រហូតបាទមើលទៅម្ចាស់ផ្ទះបាទហើយក្រុមអារ៉ាប៊ីសាអូឌីតក៏ហាលអាវដែរយុមិញហ្នឹងបាទហើយក្រុមអេស៊ីបហ្នឹងក៏ហាលអាវដែរអញ្ចឹងការប្រកួតលើកក្រោយគឺថាគ្រាន់តែជាការប្រកួតគំគ្រប់កិច្ចទេក្រុមសម្រាប់ក្រុមដែលហាលអាវត្រៀមទៅផ្ទះវិញហើយក្រុមដែលឡើងទៅបន្តអបអររុស្ស៊ីអបអរអ៊ុយរ៉ាហ្គាយដែលបានឡើងបន្តទៅវគ្គបន្តទៀតវគ្គ16ក្រុមសម្រាប់នេះហើយនេះជាយុបនេះម្ដងយុបនេះគឺដាណាម៉ាក់នឹងប៉ះជាមួយអូស្ត្រាលីហើយបារាំងនឹងប៉ះជាមួយប៉េរូហើយអាសង់ទីនប៉ះជាមួយក្រូអាតម៉ោង7យប់នឹងដាណាម៉ាក់ប៉ះជាមួយអូស្ត្រាលីដែលមានប្រវត្តិចាញ់បារាំងកាលពីប្រកួតលើកទី1នោះ1-2បារាំងយកឈ្នះហើយបន្ទាប់ដាណាម៉ាក់នឹងគឺបានទទួលជោគជ័យដោយសារដាណាម៉ាក់បានឈ្នះបានម្ដងហើយឥឡូវប៉ះជាមួយអូស្ត្រាលីបើសង្ឃឹមថាបើឈ្នះអូស្ត្រាលីនេះគឺកាន់តែប្រសើរមែនទែនសម្រាប់ដាណាម៉ាក់ហើយបារាំងគឺបានឈ្នះអូស្ត្រាលីកាលពីប្រកួតលើកមុន2-1ហើយប៉េរូនេះជាក្រុមប៉េរូគឺជាក្រុមដែលចាញ់ឥឡូវមកប៉ះជាមួយអ្នកឈ្នះទៀតមិនដឹងថាលទ្ធផលយ៉ាងណាទេហើយក្រុមម៉ៅមួយអាត្រៀតនោះគឺថាអាសង់ទីនប៉ះជាមួយក្រូអាតអាសង់ទីនប៉ះជាមួយក្រូអាតនេះគឺជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ដែរពីព្រោះថាអាសង់ទីនមានកីឡាករឆ្នើមជាច្រើនជាពិសេសគឺតាក់ទងក្រុមដែលលេងជាមួយក្លឹបដូចគ្នាក្រូអាតក៏មានក្រុមដែលលេងអាសង់ទីនមានសមាជិកក្រុមលេងនៅក្នុងក្លឹបយ៉ាក់បាសេឡូណាហើយក្រូអាតក៏មានសមាជិកក្រុមលេងនៅក្នុងក្លឹបយ៉ាក់បាសេឡូណាដែរដូច្នេះហើយអញ្ចឹងមានន័យថាសមាជិកក្រុមមិត្តនៅក្នុងក្រុមឥឡូវខ្លាយជាគូប្រកួតជម្រើសជាតិរៀងៗខ្លួនអាសង់ទីនមានលេអូណូមេស៊ីហើយនឹងក្រូអាតមានកីឡាករមួយរូបទៀតក្រូអាតខ្ញុំរៀងភ្លេចឈ្មោះគាត់គឺដែលលេងនៅក្នុងក្លឹបបាសេឡូណានាពេលបច្ចុប្បន្ននេះគឺរីសំទុះបាទខ្ញុំច្រឡំឈ្មោះបន្តិចប៉ុន្តែកីឡាករហ្នឹងនឹងលេងនៅក្នុងក្លឹបបាសេឡូណាគឺរីកាតិចបាទអ៊ីវ៉ាន់រីកាតិចគឺលេខលេងបាសេឡូណាដែលកំពុងតែលេងនៅក្លឹបបាសេឡូណាហើយប៉ះជាមួយនឹងអាសង់ទីនដែលមានមេសស៊ីកំពុងតែលេងនៅក្នុងក្លឹបនេះផងដែរដូច្នេះហើយតើការប្រកួតលើកនេះយើងរំពឹងថាតើនឹងមានលទ្ធផលយ៉ាងណាយើងនឹងរង់ចាំមើលទាំងអស់គ្នាហើយបាទដោយសារចេញពីក្លឹបតែមួយបាទ
បាទពូថាហើយខ្ញុំចង់កលេចនៅក្នុងព្រឹត្តិការណ៍យុគនេះដោយសារតែបារាំងយុគនេះយើងដឹងហើយថាបារាំងមានក្រុមជំនឿជាតិពូកែជាច្រើនដែលកំពុងលេងច្រើនមែនទែននៅក្នុងក្លឹបក្របខណ្ឌអេស្ប៉ាញក្របខណ្ឌអង់គ្លេសហើយកីឡាករដែលកំពុងតែមានឈ្មោះបោះសម្លេងខ្លាំងជាងគេនឹងគឺកីឡាករគ្រីស្មែនដែលកីឡាករនេះគឺថាកំពុងតែឡើងជើងមែនទែននៅក្នុងក្លឹបអាទីកូម៉ាទ្រីតអេបាទសំទុះអាទ្លីតិកូម៉ាទ្រីតខ្ញុំមាត់រៀងជាប់មាត់អញ្ចឹងសំទុះផងបាទអញ្ចឹងក្លឹបនេះគេឲ្យយើងរំពឹងថាពេរូជាមួយនឹងក្លឹបដែលមិនសូវមានជាកីឡាករដែលលេងខ្លាំងប្រហែលទេដូច្នេះហើយជ័យជំនះយ៉ាងណានោះយើងរំពឹងមើលប៉ុន្តែបើខ្ញុំបើសិនជាឲ្យខ្ញុំទូទាយខ្ញុំប្រកាសជាយកជ្រើសរើសយកបារាំងដាណាម៉ាក់និងអាសង់ទៀតហើយបាទបាទសាយដោយសារតែខ្ញុំមើលទៅលើប្រវត្តិនៃការប្រកួតអាចរំលឹកពីប្រវត្តិទីមកដើម្បីបានទិន្នន័យដល់បាទបើសិនជានិយាយអំពីប្រវត្តិនៃការប្រកួតរវាងបារាំងនិងប៉េរូវិញគឺថាបារាំងហើយប៉េរូនោះធ្លាប់ជួបគ្នាលក្ខណៈមិត្តភាពនៅឆ្នាំ1982ដែលពេលនោះគឺថាបារាំងបានយកឈ្នះកីឡាករប៉េរូក្នុងលទ្ធផល1-0បាទហើយបន្ទាប់មកទៀតនៅក្នុងព្រឹត្តិការណ៍ World Cupបារាំងក៏ធ្លាប់ឈ្នះពេរូខ្លះដែរដូច្នេះហើយខ្ញុំគិតថាវត្តមាននៅក្នុងយុគនេះប្រកាសជាអាចឲ្យបារាំងនឹងមានលទ្ធផលល្អសម្រាប់ការប្រកួតបាទហើយសម្រាប់ក្រុមអាសង់ទីនវិញបើសិនជានិយាយអំពីក្រុមអាសង់ទីនជាមួយក្រូអាតនេះគឺថាគឺជាជំនួបមួយដែលពីមុនមកគឺអាសង់ទីនហើយក្រូអាតដែលបានប្រកួតនៅក្នុងព្រឹត្តិការណ៍ World Cup ដែរគឺថាអាសង់ទីនបានឈ្នះក្រូអាតក្នុងលទ្ធផល1-0កាលពីឆ្នាំ1998ដូច្នេះហើយរំពឹងទៅមើលលទ្ធផលពីអតីតកាលហើយកលេចមើលកីឡាករនីពីបច្ចុប្បន្នដែលមានកីឡាករជំនឿជាតិខ្លាំងដែលដូចខ្ញុំបានជម្រាបអញ្ចឹងអាសង់ទីនបារាំងដាណាម៉ាក់ក៏ស្ទើរតែមានកីឡាករខ្លាំងជាច្រើនដែលស្ថិតនៅកំពុងតែលេងនៅក្នុងក្របខណ្ឌអង់គ្លេសក្របខណ្ឌអេស្ប៉ាញគឺខ្លាំងមែនទែនដូច្នេះហើយជាមូលហេតុមួយដែលខ្ញុំសម្ដែងថាដែលខ្ញុំជ្រើសរើសថាក្រុមទាំងនេះនឹងអាចទទួលបានជ័យណាប៉ុន្តែយ៉ាងណារឿងអតីតកាលគ្រាន់តែជា10 20 30ឆ្នាំមុនទេវាមិនអាចមកនេះពេលបច្ចុប្បន្នវាអាចមានការកែប្រែមិនអាចមើលដឹងទេបាទវាមូលវាវិលរហូតទៅធ្វើម៉េចពីព្រោះថាព្រឹត្តិការណ៍បាល់ទាត់នេះគឺថាឆ្នាំនេះអ្នកដែលច្បាស់ជ្រើនហ្នឹងគឺខកចិត្តជ្រើនហើយពីព្រោះថាអញ្ចឹងសៀងបានត្រូវឡើងដែរថ្លៃដែរបាទអញ្ចឹងឥឡូវរឿងត្រឡប់មករឿងខ្ញុំត្រឡប់ទៅសន្តិសុខបន្តិចបាទដោយសារយើងនិយាយអត់អស់ពីមុនថាតើក្រិតមានចាំទេថាតើរដ្ឋការរបស់លោកពូទីនច្នៃផែប្រមាណមួយឈុតខ្ញុំព្យាយាមរកមើលរបាយការណ៍ទាំងចំនួនសន្តិសុខសរុបដែលរដ្ឋបាលរបស់លោកពូទីននឹងចំណាយនឹងដាក់ចំនួនសរុបប្រមាណ10,000នាក់ប៉ុន្តែដូចជាព័ត៌មាននឹងត្រូវបានគេលាក់កំបាំងបន្តិចមិនដាក់មានទិន្នន័យច្បាស់ថាតើ200,000នាក់300,000នាក់ឯងគ្រាន់តែខ្ញុំដឹងថាព្រឹត្តិការណ៍កាលពីគ្រាន់តែបើកនឹងគឺដាក់ពង្រាយកម្លាំងប្រមាណជា30,000នាក់ថ្ងៃបើកដំបូងប៉ុន្តែការចំណាយនោះក៏នៅតែមិនទាន់មានព័ត៌មាននៃការចំណាយលុយមិនទាន់មានន័យជាក់លាក់ព្រោះថារឿងសន្តិសុខនឹងរៀងដូចរៀងសម្ងាត់បន្តិចប៉ុន្តែយើងដឹងទៅរឿងក្រៅមួយចំនួនដែលសារព័ត៌មានធំៗមួយចំនួនក៏ព្យាយាមកោះកកាយចេញមកជាពិសេសគឺ BBC ដែលព្យាយាមតាមដានមែនទែនដូចខ្ញុំជម្រាបមិញដោយសារតែរឿងអង់គ្លេសនិងរឿងរុស្ស៊ីអ្នកគ្រប់គ្រងដែលមានស្បមានបញ្ហាគ្នានឹងហើយនឹងរឿងមួយចំនួនទៀតជាពិសេសទាក់ទងភេរវកម្មជាដើមបាទហើយលោកសំភ័ពបើខ្ញុំក៏ឆ្លៀតចង់ជម្រាបទស្សនិកជនដែរថាតើចំនួននៅក្នុងព្រឹត្តិការណ៍អ្នករៀបចំ World Cup ជាពិសេសខ្ញុំចង់និយាយទៅគាត់ទៅអ្នកស្ម័គ្រចិត្តនៅក្នុងព្រឹត្តិការណ៍ World Cup ឆ្នាំ2018ហ្នឹងអ្នកស្ម័គ្រចិត្តគ្រាន់តែឆ្នាំ2018នេះគឺថាមានរហូតដល់15,000អ្នក15,000អ្នកគឺច្រើនមែនទែនដែលជាហើយអ្នកស្ម័គ្រចិត្តទាំងនោះមានប្រមាណជាង700អ្នកដែលមកពី
ក្រៅប្រទេសផងដែរបានន័យថាមកពីជុំវិញពិភពលោកបានដែលចូលរួមនៅក្នុងជាមួយនឹងប្រជាជនរុស្ស៊ីក្នុងការធ្វើការងារស្ម័គ្រចិត្តក្នុងព្រឹត្តិការណ៍ World Cup នេះហើយពួកគេនឹងជួយទៅលើការបញ្ហាបកប្រែភាសាភាសាបើជុំមិនភ្លេចទេគាត់ណាបកប្រែភាសារហូតដល់17ភាសានៅក្នុងព្រឹត្តិការណ៍ហ្នឹងអញ្ចឹងច្រើនមែនទែនហើយទៅលើការ protocol គឺលើពិធីការទៅលើការបម្រើនិងការសុវត្ថិភាពនិងការថែទាំនៅក្នុងបរិវេណពហុកីឡដ្ឋានជាដើមនេះដែលជាចំនួនមួយដ៏ច្រើននៅក្នុងព្រឹត្តិការណ៍ World Cup នេះហើយសម្រាប់អ្នកដែលអាចចូលរួមស្ម័គ្រចិត្តបានតើតែមានអាយុចាប់ពី18ឆ្នាំឡើងទៅហើយត្រូវចេះភាសាអង់គ្លេសល្អទៀតផងបាទបាទដើម្បីងាយក្នុងការប្រស្រ័យជាមួយភ្ញៀវអ្នកដែលទៅលេងនៅទីនោះជារួម15,000ឯងខាងក្រៅស្រុកពីខាងណាដែលទៅចូលរួមដែលទៅរត់លើកមាននៅក្នុងជុំវិញពិភពលោកទាំងអស់ជាង740អ្នកជាហ្នឹងគាត់គេមិនកំណត់ថាតើពីប្រទេសណាខ្លះបាទមាននៅក្នុងទាំងទ្វីបអាស៊ីក៏មាននៅក្នុងទ្វីបអឺរ៉ុបក៏មានដែរបាទវាទ្វីបជារួមនេះជុំវិញពិភពលោកតែម្ដងក៏នេះសម្រាប់តែអ្នកខាងក្រៅប្រទេសដែលចូលរួមក្នុងព្រឹត្តិការណ៍ស្ម័គ្រចិត្តលោកសំផតដោយសារតែនិយាយពីបញ្ហា World Cup នេះខ្ញុំក៏មិនចង់ភ្លេចនិយាយអំពីបញ្ហាដែលក្រុមណាដែលកំពុងតែស្ថិតនៅលើកំពូលតារាងនាពេលបច្ចុប្បន្នបាទបាទជិះជិះក្រុមដែលស្ថិតនៅលើកំពូលតារាងនាពេលបច្ចុប្បន្ននោះគឺថាក្រុម A ក្រុម A គឺរុស្ស៊ីគឺស្ថិតនៅក្នុងបាន6ពិន្ទុហើយកំពុងតែស្ថិតនៅលើលំដាប់កំពូលហើយបន្ទាប់មកគឺអ៊ុយរ៉ាហ្គាយលេខ2បន្ទាប់ពីរុស្ស៊ីដែលបាន6ពិន្ទុដែរហើយអេស៊ីបសូនអារ៉ាប៊ីសាអូឌីតសូនដែរមិនន័យថាហាលអើធានទៅទៀតហើយប្រកួតលើក្រោយគាត់នៅប្រកួតគម្រប់កិច្ចតែប៉ុណ្ណោះបាទហើយក្រុមនៅក្នុងក្រុម B គឺថាអេស្ប៉ាញឈរលើលេខរៀងទី1ហើយពូទុយហ្គាល់ឈរលើលេខរៀងទី2តែប៉ុន្តែមាន4ពិន្ទុស្មើគ្នាដោយសារតែពូទុយហ្គាល់និងអេស្ប៉ាញនឹងគ្របស្មើគ្នាហើយយុមិញឈ្នះ1-1ដូចគ្នាដូច្នេះបាន4ពិន្ទុដូចគ្នាដែរដូច្នេះហើយដល់ពេលអ៊ីរ៉ង់ដែលធ្លាប់តែកំប្រមាណម្សិលមិញអ៊ីរ៉ង់នៅកំពូលពូលប៉ុន្តែឥឡូវធ្លាក់មកលេខ3វិញដោយសារតែចាញ់អេស្ប៉ាញយុមិញ1-0ឥឡូវធ្លាក់មកលេខ3ហើយអញ្ចឹងក្រុម3នេះបានត្រូវប្រកួតគ្នាដើម្បីឡើងទៅវគ្គបន្តទៀតហើយម៉ូរ៉ូកូម៉ារ៉ុកហ្នឹងគឺបានសូនបន្ទុកហើយបានហាលអាវហើយប្រកួតលើកចុងក្រោយគ្រាន់តែគម្រប់កិច្ចទេហើយត្រៀមទៅផ្ទះវិញហើយក្រុម C គឺថាបារាំងបានឈរនៅក្នុងបច្ចុប្បន្នបដោះអាសន្នបារាំងឈរនៅលំដាប់លេខ1ហើយបន្ទាប់មកដាណាម៉ាក់បានលេខ1គឺមាន3ពិន្ទុស្មើគ្នាដែលទើបតែបានប្រកួតដូចគ្នាទេជាមួយយុបនេះតើអ្នកទាំងពីរក្រុមទាំងពីរនេះនឹងអាចរកបាន3ពិន្ទុបន្ថែមទៀតទេហើយមកអូស្ត្រាលី0ពិន្ទុពេរូ0ពិន្ទុដូចគ្នាបាទហើយក្រុម D វិញគឺថាក្រូអាតកំពុងតែស្ថិតនៅលំដាប់លេខ1ហើយអាសង់ទីនលេខ2ហើយអ៊ីស្លង់លេខ1ហើយNigeria Nigeria គឺលេខ0បានពិន្ទុ0សំទុះហើយបន្ទាប់មកពិន្ទុបណ្ដោយបាទ0គ្មានពិន្ទុតែម្ដងហើយគ្រប់អឺនោះគឺថាZB បាន3ពិន្ទុហើយ Brazil បាន1ពិន្ទុដែលស្ថិតនៅក្នុង ZB កំពុងតែស្ថិតនៅលើតារាងកំពូលតារាងហើយ Brazil លេខ2ហើយ Switzerland លេខ1ហើយ Costa Rica 0ពិន្ទុហើយគ្រប់ A ក្រុមសំទុះគ្រប់ F គឺប្រទេសស៊ុយអែតកំពុងតែឈរនៅលេខរៀងទី1ហើយមីស៊ីកូលេខ2ហើយជឺម៉ានីនឹងអាឡម៉ង់កំពុងតែសូននេះដែលក្រុមខ្លាំងកន្លងទៅនឹងគឺចាញ់ហើយឥឡូវនេះកំពុងតែមានតែសូនពិន្ទុនៅក្នុងដៃទេបាទអត់មានអីទេហើយកូរ៉េរបស់យើងកូរ៉េខាងត្បូងហ្នឹងក៏សូនពិន្ទុដែរនៅក្នុងក្របអឺអញ្ចឹងនៅចុងគេប្រហែលយំស្រួលអាចមើលទៅហាលអាយបាទសំទោអានេះគាត់នឹងជាពឹងប្រមាណមើលទេហើយក្រុម G គឺថាក្រុម C ហ្នឹងគឺថា basic កំពុងតែស្ថិតនៅលំដាប់លេខ1បន្ទាប់មកអង់គ្លេសលេខ2ហើយតូនីស៊ីលេខ3ហើយប៉ាណាម៉ាលេខ3ប៉ុន្តែតូនីស៊ីហើយប៉ាណាម៉ានឹងគឺសិតតែសូនពិន្ទុដូចគ្នាហើយក្រុមចុងក្រោយនេះគឺក្រុម H គឺថាជប៉ុនអាស៊ីរបស់យើងកំពុងតែឈរលេខរៀងទី1ហើយនៅក្នុងក្រុម H ចុងក្រោយហ្នឹងហើយសេនេហ្កាល់លេខ2
ដែលមាន3ពិន្ទុស្មើជាមួយជប៉ុនដែរដោយសារតែមកប្រកួតដូចគ្នាជប៉ុនដែលបានទទួលជ័យជំនះការពីប្រកួតលើកមុនឥឡូវលេខ1ហើយបន្ទាប់មកប៉ូឡូញ0ពិន្ទុកូឡុំប៊ី0ពិន្ទុដែលជាក្រុមខ្លាំងផងឥឡូវចាញ់ជប៉ុនអាស៊ីរបស់យើងឡើងលើកំពូលនេះជាការរៀបរាប់សង្ខេបពីតើកីឡាករណាក្រុមណាដែលកំពុងតែថិតនាំមុខនៅក្នុងពូតែប៉ុណ្ណឹងបាទលោកបាទសូមអរគុណលោកធីរិតដែលបានចំណាយបានព្យាយាមតាមដានរហូតដល់មួយកំណាត់រាត្រីកន្លងមកហើយសង្ឃឹមថានៅថ្ងៃស្អែកនេះមានអ្វីប្លែកនិងប្រែប្រួលបន្តលោកធីរិតនឹងរំលឹកនៅក្នុងវគ្គវិភាគព្រឹត្តិការណ៍ World Cup ឆ្នាំ2018នៅឯប្រទេសរុស្ស៊ី